เรื่องខ្មោចទឹកនាងពៅនៅភូមិមួយជិតទន្លេមេគង្គមានស្រីស្អាតម្នាក់ឈ្មោះពៅនាងជាស្រីស្អាតប្រចាំភូមិមិនថាកំឡោះឬពុះម៉ាយសុទ្ធតែប្រាថ្នាចង់បាននាងមកធ្វើជាប្រពន្ធតែពៅមានចិត្តស្រឡាញ់បុរសម្នាក់ឈ្មោះច័ន្ទហើយជាអកុសលគ្រួសារច័ន្ទបានរៀបរៀងស្នេហានេះមិនឲ្យកើតឡើងឡើយព្រោះឪពុករបស់ច័ន្ទជាចៅហ្វាយឃុំនៅតំបន់នោះគាត់បានសម្រេចយ៉ាងដាច់ខាតមិនឲ្យពៅនិងច័ន្ទរៀបការឡើយព្រោះច័ន្ទត្រូវរៀបការជាមួយកូនស្រីចៅហ្វាយស្រុកដែលឪពុករបស់គេបានព្យាយាមជាប់ទំនាក់ទំនងឲ្យជាយូរមកហើយពៅសោកស្ដាយនិងខកចិត្តយ៉ាងខ្លាំងនៅរសៀលថ្ងៃសៅរ៍មួយជាយប់ព្រះច័ន្ទពេញវង្សពៅបានទៅលេងស្ពានឈើមាត់ច្រាំងទន្លេដែលជាកន្លែងដែលនាងនិងច័ន្ទធ្លាប់ជួបគ្នានាងអង្គុយលេងនៅទីនោះរហូតដល់យប់ហើយទីនោះក៏ក្លាយទៅជាកន្លែងចុងក្រោយក្នុងជីវិតរបស់នាងថ្ងៃបន្ទាប់គ្រួសារនាងពៅនិងអ្នកភូមិបានជួយតាមរកនាងតែរកមិនឃើញសោះឃើញតែស្បែកជើងដែលនាងដោះទុកនៅជណ្ដើរមាត់ច្រាំងទន្លេអ្នកភូមិនាំគ្នាគិតថានាងនឹងលោតសម្លាប់ខ្លួនព្រោះខូចចិត្តនឹងរឿងស្នេហាហើយតែទោះបីជាយ៉ាងណាគ្រួសារនាងខំស្វែងរកសាកសពតាមច្រាំងទន្លេនិងជុំវិញកន្លែងនោះនៅតែរកមិនឃើញសាកសពរបស់នាងសោះរហូតអស់ពេលជាង1អាទិត្យនៅល្ងាចនោះមានក្រុមប្រុស3នាក់បានទៅលេងនិងងូតទឹកនៅទីនោះពួកគេនោះមិនដឹងរឿងថានាងពៅបាត់ខ្លួនទេព្រោះគេទៅនឹងត្រឡប់មកពីធ្វើការនៅទីក្រុងពួកគេនៅលេងទឹករហូតដល់ម៉ោង5ល្ងាចស្រាប់តែមេឃខ្មៅងងឹតខុសធម្មតាឃើញដូចនោះពួកគេក៏នាំគ្នាឈប់លេងរួចនាំគ្នាទៅបដូរខោអាវនៅមាត់ច្រាំងពេលកំពុងដូរខោអាវមានបុរសម្នាក់នៅសុកស្រាប់តែរត់ទៅលោតចូលក្នុងទឹកម្ដងទៀតគ្នាគាត់ពីរអ្នកផ្សេងទៀតឆ្ងល់ខ្លាំងណាស់រួចម្នាក់ក្នុងចំណោមនោះបាននិយាយថាល្មមឈប់លេងហើយមេឃងងឹតហើយចេះហែលទឹកសោះធ្វើឯងដូចលងទឹកអីណាអញដូរកៅអៅហើយមិនចង់សើមទៀតទេមិនបាច់មកលេងក្បាច់នឹងឲ្យអញទៅជួយហែងទេរួចពួកគេនាំគ្នាសើចតែមិនបានប៉ុន្មានផងគ្នាគាត់ក៏លេចបាត់ចូលទៅក្រោមបាតស្ពានឈើដោយខ្លាចថាមានបញ្ហាពិតមែនគ្នាគាត់ទាំងពីរក៏លោតចុះទៅរកបរិសនោះនៅក្រោមស្ពានតែអ្វីដែលធ្វើឲ្យពួកគេរន្ធត់ស្ទើងើបចេញពីទឹកមិនរួចនោះគឺឃើញសាកសពដែលហើមរលួយកំពុងតែអោបជាប់នឹងមិត្តភក្តិគាត់ពួកគាត់ខំប្រឹងទប់អារម្មណ៍រួចចាប់ទាញដៃគ្នាគាត់ដែលបានសន្លប់ចេញពីសាកសពនោះរួចនាំមកសង្គ្រោះនៅលើគោកសំណាងល្អបុរសម្នាក់នោះដឹងខ្លួនរួចពួកគេទាំង3ក៏នាំគ្នារត់ទៅវត្តក្បែរនោះហើយក៏សុំចៅអធិការវត្តសម្រាប់នៅទីនោះរហូតដល់ភ្លឺពេលពួកគេដឹងខ្លួនក៏និយាយប្រាប់រឿងនោះទៅចៅអធិការវត្តរួចចៅអធិការក៏ប្រោះព្រំទឹកមន្តឲ្យពួកគេរួចរាល់ថ្ងៃបន្តិចចៅអធិការក៏បានយករឿងនេះទៅប្រាប់គ្រួសាររបស់នាងពៅព្រោះគាត់គិតថាសាកសពនោះអាចជាសាកសពរបស់នាងពៅបើពិតមែនចៅអធិការវត្តទៅជួយសូត្រមន្តជួយនាំវិញ្ញាណនិងសាកសពរបស់នាងទៅបូជាឲ្យនាងទៅកាន់សុគតិភពកុំឲ្យមកលងបន្លាចនិងធ្វើបាបគេអញ្ចឹងទៀតអីមិនបង្អង់យូរគ្រួសាររបស់នាងក៏រៀបចំពិធីនៅលើស្ពានមាត់ច្រាំងនោះពេលចៅអធិការកំពុងសូត្រធម៌អញ្ជើញប្រលឹងនាងពៅមេឃក៏ចាប់ផ្ដើមងងឹតខ្យល់ខ្លាំងខុសពីធម្មតាដើមឈើបោកបក់រង្គោះរង្គើតែផ្ទៃទឹកបែរទៅជានឹងថ្កល់គ្មានរលកបន្តិចហើយបានមួយសន្ទុះសាកសពរបស់នាងពៅក៏អណ្ដែតឡើងមកលើផ្ទៃទឹកសាកសពរបស់នាងហើមរលួយមានក្លិនស្អុយដៃជើងឡើងស្វាយក្របភ្នែករបូតចេញពីមុខសាច់ស្បែករលេះចេញពីរាងកាយខ្លះទៅហើយធ្វើឲ្យអ្នកដើរទៅជួយនោះនាំគ្នាក្អួតអ្នកខ្លះក៏ទ្រាំមិនបានក៏ត្រឡប់ទៅវិញចំណែកអ្នកដែលនៅក៏បានចូលទៅជួយលើកសាកសពតែលើកចេញពីផ្ទៃទឹកមិនរួចសោះចៅអធិការវត្តឃើញដូចនោះគាត់ក៏យកទឹកមុនទៅប្រោះដាក់សាកសពរួចនិយាយថា
កំនៅនៅអ្នកធ្វើអ្នកទទួលឆាប់ដោះលែងគេទៅឲ្យគេទទួលកម្មដែលគេបានធ្វើចុះ និយាយចប់ចៅអធិការឲ្យប្រុសទៅលើកសាកសពនោះចេញម្ដងទៀតតែលើកនេះពួកគេអាចលើកបានសម្រេចយ៉ាងត្រដាបត្រដួសបន្ទាប់ពីនោះពួកគេក៏បាននាំសាកសពយកទៅវត្តដើម្បីបូជាភ្លាមព្រោះសាកសពមានលក្ខណៈរលួយរលេះខ្លាំងទៅហើយនៅព្រឹកថ្ងៃបន្ទាប់ម្ដាយនាងពៅបានទៅប្រាប់ចៅអធិការម្ដងទៀតថាគាត់បានឃើញនាងពៅក្នុងយសពគាត់ឃើញនាងពៅខ្លួនសាមជោគស្លៀកសម្លៀកបំពាក់រលេះរលួយឈរនៅមុខរបងហើយនិយាយថានាងទៅណាមិនរួចទេនាងនៅត្រាំក្នុងទឹកនោះរងាណាស់ខ្មោចទឹកនៅទីនោះមិនឲ្យនាងទៅណាទេនាងសោកស្ដាយណាស់ដែលមិនបានសងគុណម៉ែនាងស្ដាយណាស់ដែលគិតខ្លីរួចនាងស្រែកខ្លាំងយ៉ាងវេទនារួចរលាយបាត់ខ្លួនពីក្នុងយសពនោះទៅស្ដាប់រួចចៅអធិការក៏មានបន្ទូលថានឹងហើយហៅថាកម្មអ្នកណាអ្នកធ្វើនោះអ្នកទទួលនាងពៅឯងគិតខ្លីធ្វើសកម្មភាពដោយការសម្លាប់ខ្លួនឯងកម្មនេះធ្ងន់ណាស់រូបរាងកាយដែលម្ដាយខំពោពោះឪពុកខំថែរក្សាឋានៈថ្នមរហូតបានធំដឹងក្តីបែរជាគិតខុសហើយត្រឡប់មកផ្ដល់ក្តីទុក្ខសោកសង្វេគឲ្យឪពុកម្ដាយជាអ្នកមានគុណទៀតញោមប្រុសញោមស្រីបានត្រឹមធ្វើបុណ្យឧទ្ទិសកុសលឲ្យនាងពៅតែប៉ុណ្ណោះក្រោយរំដោះកម្មរួចសង្ឃឹមថាជាតិក្រោយនាងនឹងទទួលបានបុណ្យដែលញោមខំប្រឹងឧទ្ទិសកុសលក្នុងជាតិនេះចោះក្រោយពីការធ្វើបុណ្យបង្ស្កូលរៀបរយគ្រួសារនាងពៅក៏ត្រឡប់ទៅផ្ទះវិញរួចក៏មិនភ្លេចឧទ្ទិសកុសលផលបុណ្យឲ្យនាងពៅរាល់ថ្ងៃសិលនោះដែរចំណែកនាងពៅនៅតែមានអ្នកឃើញនាងបង្ហាញខ្លួននៅរៀងរាល់ថ្ងៃច័ន្ទពេញវង្សនាងអង្គុយយំនៅលើស្ពានឈើជាប់មាត់ច្រាំងទន្លេផ្ទះអ្នកនៅក្បែរនោះពេលខ្លះក៏ឮសំឡេងនាងយំនិយាយតែឈ្មោះបងច័ន្ទក្រោយពីប្រទេសអភិវឌ្ឍតំបន់នោះក៏មានមនុស្សអ៊ូអរឡាហើយអ្នកភូមិក៏ចាប់ផ្ដើមភ្លេចឈ្មោះខ្មោចទឹកនាងពៅអស់ទៅហើយខ្មោចទឹកនាងពៅក៏លែងបង្ហាញខ្លួនឲ្យអ្នកណាឃើញឬឮសំឡេងទៀតដែរ